និងតាមការសរុបអដ្ឋន័យចម្ពោះសន្តរគតាគម្រប់ខូប10ឆ្នាំនៃការឡើងកាន់អំណាចរបស់លោកគីមជុងអ៊ុននោះប្រមុខដឹកនាំកម្ពុជាកូរ៉េខាងជើងនេះបានបដិបត្តិជាសំខាន់តែទៅលើចង្វាក់ផលិតកម្មនៃដងចាក់ផលិតត្រកតនិងឯកសន្តានសិសតែបំណោះដោយបំបានលើកឡើងពីអាវុធនុយក្លេអ៊ែរឬរឿងរាវពាក់ព័ន្ធនឹងសហត្រតអមរិកជាសំខាន់ duration មុនមុននោះឡើយលេបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP ដក អង្គចិន្តីសារព័ត៌មានរដ្ឋកូរ៉េខាងជើងហាកាត់ថា KCNA លេប្រកថ្ងៃសៅរ៍ទី1ខែមករាឆ្នាំ2022នៅក្នុងសន្តរកថាការិលពីថ្ងៃសុក្រទី31ខែធ្នូឆ្នាំ2021លោកគីមជុងអ៊ុនបានលើកឡើងពីសារៈសំខាន់នៃការជំរុញសកម្មភាពអភិវឌ្ឍសេដ្ឋកិច្ចនិងលើកស្ទួយជីវភាពប្រជាជននៅរបបប្រជាធិជនតាមរយៈការជំរុញផ្នែកការអភិវឌ្ឍនៅទីជនបទខណៈប្រជាជនជាច្រើនកំពុងប្រឈមនឹងការតស៊ូដល់លំដាប់ ដើម្បីរក្សាជីវិតឲ្យរស់ផុតពីគ្រោះអត់ឃ្លាននិងសេចក្តីស្លាប់ដោយឡែកពីនេះការស្លៀកពាក់របស់សិស្សសាឡាទាំងអស់ក៏ត្រូវបានយកចិត្តទុកដាក់ផងដែរដោយសកម្មភាពរបស់ពួកគេត្រូវបានណែនាំមិនឲ្យប្រឆាចពីបែបបទសង្គមនិយមរបស់កូរ៉េខាងជើងនោះឡើយប្រហែលឆ្នាំមុននេះលោកគីមជុងអ៊ុនធ្លាប់បានប្រារព្ធសនត្រកថាឆ្លងឆ្នាំដើម្បីប្រកាសចេញនូវគោលនយោបាយចំបងចំបងដែលក្លួនចង់សម្ដែងឲ្យបានជាពិសេសគឺពាក្យពន់ទំនិញ ដំណងជាមួយកូរ៉េខាងត្បូងនិងសហតរណកម្មរយ៉ាងណាក៏ដោយនៅក្នុងពេលនេះកូរ៉េខាងជើងមិនបានលើកឡើងនោះឡើយអំពីឈ្មោះសហតរណកម្មប៉ុន្តែបានលើកឡើងតែតិចតួចនិងមិនច្បាស់លាស់អំពីកិច្ចពិភាក្សាពាក់ព័ន្ធដំណងអន្តរកូរ៉េក៏បញ្ជាក់ថាយោងតាមសន្តរកថាលូគីមចុងអ៊ុនការពីថ្ងៃសុកអាចឲ្យអ្នកវិភាគមើលឃើញអំពីវិបត្តិសេដ្ឋកិច្ចដែលលូគីមចុងអ៊ុនកំពុងជួបប្រទេសនៅក្នុងការដឹកនាំប្រទេសកូរ៉េខាងជើងគណៈកាបិទខ្ទប់ ប្រទេសបានតាមទៀតដើម្បីទប់ទល់នឹងជំងឺកូវីដ19បូករួមនឹងទនកម្មធ្ងន់ធ្ងរស្រាប់ពីអន្តរជាតិកាន់តែធ្វើឲ្យប្រទេសអាស៊ីបូព៌ាមួយនេះឯកកោខ្លាំងឡើង